បាទបងប្អូនអរគ្នាបានចាំមកទស្សនាវីដេអូនេះគឺហួសចិត្តមែនទែនបងប្អូនអរគ្នាបាទចឹងបុរសហ្នឹងម្នាក់ហ្នឹងគឺគាត់កំពុងតែកាន់យកសោកសោកស្រាប់ទៅដួលស្រឹបទៅតែម្ដងបងប្អូនអរគ្នាហើយបាទឥឡូវហ្នឹងគឺមានបុរសអ្នកមកជួយសង្គ្រោះគាត់បាទនេះមកដល់គាត់ឆែកបាទឲ្យគាត់ផឹកទៅគឺចាប់ដើមឡើងវិញឡើយបងប្អូនបាទអូមកផ្លិចដកមេបងប្អូនបាននិយាយដួលអត់កម្លាំងចឹងបាទនេះបាទឥឡូវដាក់ប្រើទៅគឺមានកម្លាំងវិញហើយបាទហួសចិត្តតែម្ដងបាទស្មារតីគាត់ឆក់ខ្សែភ្លើងឆក់អីបាទតាមពិតមែនណាអស់កម្លាំងពីដល់ជីវិតគេបាទចឹងវីដេអូបន្ទាប់នេះគោនេះមិនដឹងនឹងវាចូលផឹកទឹកឬក៏អីបងប្អូនបាទវាស្អាតជាប់ក្បាលជាមួយនឹងធុងតែម្ដងបងប្អូនបាទនេះបាទចូលក្បាលលិចបាទឯដាដាឃើញធុងបែបលូនផឹកទឹកបងប្អូនបាទអាឡានឹងគឺជាប់ឆ្នៃជាមួយនឹងធុងបាត់ហើយបាទមើលស្អីមិនឃើញទេពងតារើប៉ុណ្ណឹងរើជាប់ឆ្នៃបាត់ហើយបាទ